សុន្ទរកថាចុងទីមិត្តត្រីពែពន់ទៅនឹងព័ត៌មានកីឡាអន្តរជាតិនៅក្នុងថ្ងៃនេះគឺពែពន់ទៅនឹងរដ្ឋាភិបាលអង់គ្លេសបានសម្រេចបង្កត្របសម្បត្តិរបស់លោករ៉ូមែនអប្រាមូវិចដែលជាប្រធានក្លឹបរបស់ឆែលស៊ីរួមទាំងក្លឹបឆែលស៊ីនឹងមិនអាចលក់ចេញបាននោះទេនៅទីបំផុតរដ្ឋាភិបាលអង់គ្លេសបានសម្រេចបង្កត្របសម្បត្តិទាំងស្រុងរបស់មហាសេដ្ឋីរុស្ស៊ីលោករ៉ូមែនអប្រាមូវិចជាផ្លូវការឲ្យរួមទាំងក្លឹបតាវគីឆែលស៊ីរបស់លោកក៏មិនអាចលក់ចេញបានផងដែរ Mohamed Seythay អាយុ55ឆ្នាំខាងលើនេះត្រូវបានគេចាត់ទុកថាជាបគលស្និទ្ធជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដែលបានកំពុងលើកតបចូលឈ្លានពានប្រទេសអ៊ុយក្រែនចាប់តាំងពីថ្ងៃប្រហោះទី24ខែកុម្ភៈឆ្នាំ2022ដែលបញ្ហានេះជាដើមចមនៃការបង្កកទ្រព្យសម្បត្តិទាំងអស់នេះរួមទាំងក្លឹបបាល់ទាត់ Tauche Chelsea ផងដែរមកទុយបីជាលោក Roman Abramovich ធ្លាប់បានធ្វើការបដិសេធអំពីតំណែងជាមួយមេដឹកនាំរុស្ស៊ី និពិគកន្លងមកក៏ដោយជាមួយគ្នានេះដែរលោកស្រី Nadine Dorris អគ្គលេខាធិការវត្តធរអង់គ្លេសបានថ្លែងប្រាប់ BBC Tha ការសម្ aric របស់រដ្ឋាភិបាលអង់គ្លេសនេះគឺដើម្បីការពារផលប្រយោជន៍របស់ក្លឹប Chelsea ក្លឹបបាល់ទាត់ជាសម្បត្តិវត្តធរនិងជាមូលដ្ឋាននៃសមាគមរបស់ពលយើងដែលយើងចាំបាច់ត្រូវតែថែរក្សាត្បិតខ្ញុំបាននឹងថានាំឲ្យមានផលប៉ះពាល់ក៏ប៉ុន្តែរដ្ឋាភិបាលចាំបាច់ត្រូវតែធ្វើដើម្បីឲ្យលីកនិងក្លឹបនៅតែអាចប្រគួតបានដដាលនៅអំឡុង cada តន្តកម្មនេះខាងក្រៅនេះជាកត្តាសំខាន់ៗដែលក្លឹប Chelsea មិនអាចធ្វើបានទីមួយក្លឹបទាំងមូលមិនអាចលក់ទៅឲ្យម្ចាស់ថ្មីបានទេក្លឹបមិនអាចលក់សម្បត្តិជលទស្សនាទៀតបានទេចាប់ពីពេលនេះតទៅសម្បត្តិទស្សនាពេញមួយរដូវកាលក៏ដូចជាសម្បត្តិទស្សនាប្រគួតក្នុងដីរបស់ Chelsea នៅតែអាចប្រើបានខាងលុបទំនិញនឹងសម្ពាធបំពាក់ Chelsea នៅក្នុងទីក្រុងឡុងដ៍ក៏ត្រូវបានបិទផងដែរក្រុមហ៊ុនទូរគមនាគមន៍ឧបត្ថម្ភអាវទាំង3របស់ Chelsea កំពុងត្រូវបានសភាអង់គ្លេសពិចារណាលក្ខណៈពិសេសដល់ Chelsea អាចធ្វើបានរួមមាន Chelsea នៅអាចបើកប្រាក់ខែជូនបុគ្គលិកក ਲਾ កករនិងគ្រូបង្វឹកដល់ដែរ Chelsea នៅតែអាចចំណាយនៃការធ្វើដំណើរទាំងទៅទាំងមកតែมันឲ្យលើសពី20,000 পাউন্ড នោះទេពួកគេនៅតែអាចចំណាយក្នុងការប្រកួតក្នុងដីมันឲ្យលើសពី500,000 পাউন্ড បាន អ្នកគមត្រូលដែលបានទីសម្បត្តិប្រចាំរដូវកាលឬកោលក់សម្បត្តិឬកោសម្បត្តិលក្ខណៈឯកជននៅមុនថ្ងៃទី10ខែមីនាឆ្នាំ2022នៅតែអាចចូលទស្សនាជាធម្មតាបាននឹងក្រុមហ៊ុនទិញសិតផ្សព្វផ្សាយបន្តនៅតែអាចធ្វើការផ្សព្វផ្សាយជាធម្មតា